អឺលេងនៅក្លឹបភ្នំពេញក្រោនហើយនឹងជាខ្សែការពារខ្សែអ្វីដែលជំរុញទឹកចិត្តខ្ញុំគឺខ្លួនឯងបាទខ្លួនឯងព្រោះអឺដោយសារតែការស្រឡាញ់បាទនិងការចូលចិត្តព្រោះសម្រាប់គ្រួសារក៏ដែរពេញចិត្តឲ្យលេងបាទចឹងតែតែជំនះពេលខ្លះដូចពេលដែលការខ្ញុំនៅតែតូចខ្ញុំនៅអឺស៊ីមរៀបបងអញ្ចឹងពេលដែលទៅលេងបាល់លេងបាល់មួយផ្លេតក៏ទៅហៅមួយផ្លេតក៏ទៅហៅថាក៏ឲ្យលេងអីក៏អឺខ្លាចអត់បានហ៊ានអត់បានអីហើយក៏គាត់អត់ដែរទៅគ្រប់គ្រងឲ្យលេងបាល់ដែរហើយបន្តមកទៀតខ្ញុំតែងតែជំនះរហូតពេលខ្លះលួចលេងលួចទៅលេងអញ្ចឹងលួចទៅលេងបានប្រហែល20នាទីអីកន្លះម៉ោងអីឃើញគាត់មកក្រោយខ្នងហៅឲ្យទៅផ្ទះអញ្ចឹងគាត់មួយក្រោយខ្នងចឹងបាទហើយថ្ងៃណាហើយថ្ងៃមួយអឺលេងពៀនសាលាបាទពៀនសាលាអញ្ចឹងលួចទៅលេងទៀតអត់ប្រាប់គាត់ទេបើអីបើប្រាប់ក៏ឲ្យទៅទេអញ្ចឹងទៅលេងមួយថ្ងៃបងងាចតាំងពីព្រឹកដល់ងាចដល់ពេលមកវិញគាត់សួរមកពីណាទៅប្រាប់គាត់ថាមកទៅលេងបាល់ឲ្យសាលាអីដល់ពេលចប់ពីហ្នឹងទៅក៏អឺក្លឹបនៅពេញក្រោនអញ្ចឹងគាត់ត្រើសទៅស៊ីមរៀបត្រើសឲ្យធ្វើតេស្តដើម្បីចូលរួមជាមួយក្លឹបបាទអញ្ចឹងក៏អាការស្រឡាញ់និងអឺចង់លេងបាល់អញ្ចឹងដោយសារកតាហ្នឹងបានជំរុញឲ្យខ្ញុំមកលេងបាល់ដងហ្នឹងមានពីរពីរដំណាក់កាលបងអញ្ចឹងដំបូងឡើយគេធ្វើតេស្តនៅក្នុងខេត្តបាទខេត្តដែរខ្ញុំរស់នៅខេត្តសៀមរាបទៅពេលធ្វើតេស្តនៅនឹងម្ដងហើយជាប់មកតង់នឹងហើយត្រូវឡើងមកធ្វើតេស្តនៅពេញមកតង់ទៀតអញ្ចឹងជំរុះកាលហ្នឹងជំរុះមកតង់ហើយមកជំរុះនៅពេញ40នាក់ទៀតបងអញ្ចឹងមកតាមខេត្តផ្សេងផ្សេងអ្នកខ្លះនៅបាត់ដំបងនៅស្ទឹងត្រែងពោធិ៍សាត់នៅអ្នកខ្លះនៅពេញនៅអីអញ្ចឹងអញ្ចឹងមកធ្វើតេស្តជុំគ្នាដើម្បីយក22នាក់ចូលអាកាដមីរបស់ក្លឹបបងឥឡូវសម្រាប់ខ្លួនខ្ញុំផ្ទាល់បាទនៅពេលដែលខ្ញុំលេងបាល់មិនថាគេខ្លាំងគេធំឬក៏មិនឯងសំខាន់ទីមួយទៅជាខ្លួនឯងអញ្ចឹងតែងតែលេង 100% អញ្ចឹងតែងតែលេងអស់ពីចិត្តលេងធ្វើម៉េចលេងឲ្យអស់ពីចិត្តលេងឲ្យខ្លាំងដើម្បីតេទាញគ្រូបាទសម្រាប់ខ្ញុំបាទឲ្យ style ខ្ញុំចូលចិត្ត Marcelo Marcelo បាទបាទ Marcelo របស់ Real Madrid Real Madrid បាទតែមើល Marcelo គាត់បើនិយាយពីលបឿនគឺគាត់មិនសូវលឿនហ្មងទេតែគាត់បានបច្ចេកទេសវិញបាទបាទខ្ញុំគាត់ល្អបាទបាទអាចនិយាយថានៅពិភពលោកខ្សែការពីឆ្វេងគាត់ល្អជាងគេបាទបាទគាត់មានទាំងបច្ចេកទេសខ្ញុំនិយាយថាមកកាផ្លេគាត់ចង់ដូចស្តៀងបាទតែចង់ជាបាទណាគាត់បាទលេងស្តៀងគ្នារោដូចគ្នាអញ្ចឹងបារាំងឯងទីទៀតទុកសក់ឲ្យវែងចាំអត់ដូចគាត់ចាអត់ដូចកន្លែងហ្នឹងមួយបងខ្ញុំពួកគាត់ហ្នឹងគាត់ហ៊ានទៅតាមគាត់តែស្អីសក់គាត់រៀងរួយទៅពេលសក់ខ្ញុំត្រង់ត្រង់អត់ពត់រួយបានចង់ដាក់រួយដល់ដូចខាងស្បែកខ្មៅក៏បានបើសិនគាត់សក់ត្រង់អាហ្នឹងបែរកូពីតាមអញ្ចឹងសម្រាប់